ចាតរដ្ឋសេនាធិការជនជាទីមេត្រីកូរ៉េខាងត្បូងបានត្រៀមឃ្លាំងដ៏ត្រជាក់បំផុតមួយដើម្បីស្តុកវ៉ាក់សាំងការពារជំងឺកូវីដ-19ដែលបញ្ជាទិញពីក្រុមហ៊ុន Pfizer-BioNTech ការត្រៀមឃ្លាំងដ៏ត្រជាក់បំផុតនេះធ្វើឡើងបន្ទាប់ពីកូរ៉េខាងត្បូងបានបញ្ជាទិញវ៉ាក់សាំងការពារជំងឺកូវីដ-19យ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួនចំនួន 34លាននាក់នៃចំនួនប្រជាពលរដ្ឋសរុបដែលមាន 56.8លាននាក់ គរេខាងត្បូងកំពុងរៀបចំឃ្លាំងក្លាសេដធំមួយមានសេតានុភាពត្រជាក់បំផុតរបស់ក្រុមហ៊ុនកូរ៉េស៊ុបភើប្រីសដើម្បីស្តុកទុកវ៉ាក់សាំងកូវីដ-19ដែលបញ្ជាទិញពីក្រុមហ៊ុន ដែលសាកសមសម្រាប់ការស្តុកទុកវ៉ាក់សាំងកូវីដ-19នៃក្រុមហ៊ុន ឥឡូវមកបៃអូនថៃចំនួន 20 លានដុល្លារក្រុមហ៊ុនមឺដឺណាចំនួន 20 លានដុល្លារនិងក្រុមហ៊ុនអាស្ត្រាសេណេកាចំនួន 20 លានដុល្លារមិនតែប៉ុណ្ណោះកូរ៉េខាងត្បូងក៏ត្រៀមទិញវ៉ាក់សាំង 4 លានដុល្លារទៀតពីក្រុមហ៊ុន Johnson & Johnson ផងដែរហើយដែលវ៉ាក់សាំងទាំងនេះគឺគ្រប់គ្រាន់ចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួន 34លាននាក់នៃប្រជាជនសរុប 56.8 លាននាក់